ម្ចាស់កសិដ្ឋានមួយនៅប្រទេសថៃសម្លាប់ក្រពើ100ក្បាលបញ្ជាហានិភ័យអំឡុងគ្រោះទឹកជំនន់ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាម្ចាស់កសិដ្ឋានចិញ្ចឹមក្រពើដ៏ល្បីឈ្មោះមួយនៅខេត្តលំផូនភាគខាងជើងប្រទេសថៃបានបង្ខំចិត្តសម្លាប់ក្រពើចំនួន100ក្បាលដើម្បីការពារប្រជាជនថៃពីការយាយីដោយសัตว์ស៊ីសាច់ជាអាហារនេះក្នុងអំឡុងពេលទឹកចំនួនហក់ឡើងខ្លាំងលោកណាតថាផាតកម្មការម្ចាស់កសិដ្ឋានចិញ្ចឹមក្រពើនៅខេត្តលំផូនដ៏ល្បីរូបនេះបានបង្ហោះនៅលើគេហទំព័រ Facebook របស់លោកថាភ្លៀងធ្លាក់ខ្លាំងនិងទឹកចំនួនក្នុងរយៈពេលប្រមាណថ្ងៃកន្លងមកនេះបណ្ដាលឲ្យលិចជញ្ជាំងកសិដ្ឋានចិញ្ចឹមក្រពើដោយមានភ្លៀងបន្តធ្លាក់កាន់តែខ្លាំងលោកខ្លាចទឹកលិចជញ្ជាំងទាំងមូលហើយក្រពើជាច្រើនក្បាលនឹងរួចរត់ចូលទៅក្នុងតំបន់នានាបង្កគ្រោះថ្នាក់ដល់ប្រជាជនក្នុងសហគមន៍ដូច្នេះលោកក៏សម្រេចចិត្តសម្លាប់ក្រពើចំនួន100ក្បាលក្នុងកសិដ្ឋានរបស់លោកការពារហានិភ័យណាមួយកើតឡើងមុនសម្រេចចិត្តធ្វើបែបនេះលោកបានពិគ្រោះយោបល់ជាមួយក្រុមគ្រួសារហើយពួកគេបានឯកភាពគ្នាជាឯកច្ឆន្ទថាដើម្បីធានាសុវត្ថិភាពសាធារណៈសត្វក្រពើដែលពួកគេចិញ្ចឹមដោយផ្ទាល់ដៃត្រូវតែសម្លាប់ហើយយកទៅក្លាសេដើម្បីលក់នៅក្នុងពេលក្រោយលោកបានទទួលស្គាល់ថារឿងនេះជាការសម្រេចចិត្តដ៏លំបាកមួយដោយសារតែលោកបានចិញ្ចឹមនិងបង្កាត់ពូជក្រពើប្រមាណ17ឆ្នាំមកហើយហើយក្រពើទាំងនោះភាគច្រើនមានអាយុប្រហែល17ឆ្នាំគួរបញ្ជាក់ថាម្ចាស់កសិដ្ឋានរូបនេះមានក្រពើប្រហែល700ក្បាលនៅក្នុងកសិដ្ឋានរបស់លោក The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ